ាសកម្មនិងការឈឺចាប់របស់ប្រជាជនខ្មែរក្រោមការទម្លាក់គ្រាប់បែកដ៏សាហាវរបស់អាមេរិកក្នុងការទម្លាក់គ្រាប់បែកកំទេចកម្ពុជានិងជាអ្នកដែលនៅពីក្រោយខ្នងនៃការធ្វើរដ្ឋប្រហារថ្ងៃទី18មិនិលឆ្នាំ1970របស់សេនាប្រមុខលន់នល់និងទ្រង់ស៊ីសវត្តសិរីមតៈទម្លាក់សម្ដេចនរោត្តមសីហនុចេញពីតំណែងគ្រាប់បែកប្រមាណជាង 2.7 លានតោនដែលអាមេរិកបានប្រើប្រាស់ក្នុងបេសកកម្ម Operation Menu និង Operation Freedom Deal មកទម្លាក់កំទេចដែនដីសុវណ្ណភូមិរបស់កម្ពុជាសម្លាប់ជីវិតពលរដ្ឋខ្មែរស្លូតត្រង់និងបំផ្លាញធនធានធម្មជាតិជាច្រើនបើយោងតាមឯកសារដែលបែកធ្លាយរបស់កងទ័ពអាមេរិកក្នុងឆ្នាំ2000មានយ៉ាងតិចក្នុង1គីឡូម៉ែត្រគឺមានការទម្លាក់គ្រាប់បែកមួយគ្រាប់និងបានធ្វើឲ្យប្រជាជនកម្ពុជាស្លាប់គរជើងគ្នាចន្លោះពី240,000នាក់ដល់300,000នាក់ហើយក៏មានអ្នកខ្លះរបួសធ្ងន់ស្រាលនិងមានការនិរាសព្រាត់ប្រាសគ្នាព្រោះតែការរត់គេចពីការទម្លាក់គ្រាប់បែករបស់អាមេរិកដែលគេតែងហៅថាជាបិតាសិទ្ធិមនុស្សបិតាប្រជាធិបតេយ្យនៅលើពិភពលោកប៉ុន្តែដែលអាមេរិកទម្លាក់គ្រាប់បែកទាំងយប់ទាំងថ្ងៃនៅលើទឹកដីកម្ពុជាអាមេរិកមិនដែលបាននិយាយអំពីសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដោយសពថ្ងៃនេះឡើយហើយអាមេរិកក៏មិនខ្ចីសុំទោសខ្មែរឬបង្ហាញការសោកស្ដាយចំពោះទង្វើឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិរបស់ខ្លួនសូម្បីតែមួយម៉ាត់តាមរបាយការណ៍ប៉ាន់ស្មានគឺប្រជាជនកម្ពុជា2លាននាក់បានរត់គេចខ្លួនមកនៅទីក្រុងភ្នំពេញពីការទម្លាក់គ្រាប់បែករបស់អាមេរិកនិងសង្គ្រាមរវាងសាធារណរដ្ឋខ្មែរគ្រប់គ្រងដោយអាមេរិកនិងរណសិរ្សរួបរួមជាតិកម្ពុជាដែលសរុបគឺស្មើនឹងចំនួន 25% នៃចំនួនប្រជាជនសរុបនៅកម្ពុជាហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធធារាសាស្ត្រសត្វព្រៃដីធ្លាប់រៀបស្មើคล้ายទៅជារណ្ដៅតូចធំដោយរុនបៃខំនិងជាធ្លុកឈាមរបស់ប្រជារាស្ត្រខ្មែរព្រៃឈើធម្មជាតិដែលស្រស់បំព្រងនិងជាទីមោទនៈបំផុតរបស់កម្ពុជាបានត្រូវបំផ្លិចបំផ្លាញទីក្រុងធ្លាប់តែស្រស់បំព្រងនិងមានសកម្មភាពអ៊ូអរឥតដាច់បានคล้ายទៅជាបណ្ដុំនៃអាគារបាក់បែកហើយមេឃដែលស្រស់ស្អាតត្រូវបានបាំងនិងគ្របដណ្ដប់ដោយផ្សែងគ្រាប់បែកស្ទើរតែពេញផ្ទៃប្រទេសកម្ពុជាដែលរងការខូចខាតពីការទម្លាក់គ្រាប់បែកចង្កោមគ្រាប់បែកគីមីដល់សែនមហាចង្រៃនេះហើយមិនត្រឹមតែប៉ុណ្ណោះអាមេរិកបានផ្ដល់ជំនួយផ្នែកយោធាអាវុធសម្ភារៈនិងថវិកាដល់របបសាធារណរដ្ឋលន់នល់និងព្រះអង្គស៊ីសវត្តសិរីមតៈដើម្បីយកច្បាំងជាមួយខ្មែរក្រហមសម្រាប់ប្រជាជនឯងអាមេរិកបានដុតកម្លោចប្រជាជនខ្មែរកាន់តែខ្លាំងឡើងខ្លាំងឡើងការទម្លាក់គ្រាប់បែករបស់អាមេរិកធ្វើឲ្យប្រជាជនខ្មែរខ្វះខាតស្បៀងអាហារដាច់ខាតដើម្បីរស់ប្រជាជនខ្មែរគ្រប់រូបត្រូវរត់គេចទៅនៅគ្រប់ទីកន្លែងទាំងអស់ដែលអាចឲ្យខ្លួនរួចផុតពីគ្រាប់បែកការឈឺចាប់ទាំងអស់នេះបានរុញច្រានប្រជាជនកម្ពុជាឲ្យចូលរួមជាមួយក្រុមស្បែកជើងកៅស៊ូកងឡានស្លៀកឈុតខ្មៅបង្កក្រមាក្រហមគឺក្រមខ្មែរក្រហមពីមួយថ្ងៃទៅមួយថ្ងៃការទម្លាក់គ្រាប់បែកក៏នៅតែបន្តស្នូលនៃការផ្ទុះក៏កាន់តែខ្លាំងហើយប្រជាជនខ្មែររស់នៅក៏កាន់តែលំបាកឡើងលំបាកឡើងនៅក្នុងចន្លោះនោះហើយបានធ្វើឲ្យសង្គ្រាមស៊ីវិលឬឧក្រិដ្ឋកម្មប្រល័យពូជសាសន៍កើតឡើងនៅកម្ពុជាអ្វីដែលជាប្រវត្តិសាស្ត្រនិងជាសោកនាដកម្មដែលប្រជាជនកម្ពុជាបានជួបវាជាការកើតឡើងដោយស្នាដៃអាមេរិកដូចនេះហើយប្រជាជនខ្មែរគ្រប់ជំនាន់ត្រូវតែទទួលស្គាល់និងមិនត្រូវបំភ្លេចឡើយថាអាមេរិកបានធ្វើអ្វីខ្លះនៅកម្ពុជាអ្វីដែលពិសេសជាងនេះទៅទៀតសូមប្រជាជនខ្មែរគ្រប់រូបក្រោកឈរឡើងនិងស្រែកថាជ័យយោកម្ពុជាជ័យយោកម្ពុជាដែនដីនៃសន្តិភាពនិងការអភិវឌ្ឍមិនត្រឹមតែប្រជាជនខ្មែរទេដែលទទួលស្គាល់នៅទង្វើដ៏សែនមហាអាក្រក់របស់អាមេរិកមកលើកម្ពុជាគឺនៅមានប្រទេសអាហ្គានីស្ថានប្រទេសលីប៊ីប្រទេសសេរីនិងប្រទេសរងគ្រោះរាប់សិបប្រទេសទៀតដែលស្អប់ខ្ពើមទង្វើអាក្រក់របស់អាមេរិកនេះដែលក្នុងបទសម្ភាសន៍របស់សារព័ត៌មានរុស្ស៊ីថ្ងៃនេះជាមួយអតីតប្រធានាធិបតីអាហ្គានីស្ថានហើយលោកប្រធានាធិបតីបានលើកឡើងថា We don't want our country to be bombed with the huge យើងមិនចង់ឲ្យប្រទេសរបស់យើងទទួលរងការទម្លាក់គ្រាប់បែកដែលបំផ្លាញនៅរាល់អ្វីៗទាំងអស់ដែលយើងធ្លាប់មាននៅក្នុងប្រទេសនោះទេគឺយើងចង់បានសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍនៅក្នុងប្រទេសលោកប្រធានាធិបតីបន្តថា
អាមេរិកចូលមកអាហ្គានីស្ថានក្នុងនាមនាំមកនូវសន្តិភាពស្ថេរភាពនិងកម្ចាត់ភាពជ្រុលនិយមនៅក្នុងប្រទេសប៉ុន្តែពេលនេះសុខសន្តិភាពស្ថេរភាពត្រូវបានបាត់បង់និងភាពជ្រុលនិយមនៅក្នុងប្រទេសមានការកើនឡើងលោកអតីតប្រធានាធិបតីអាហ្គានីស្ថានបានលើកជាសំណួរទៅកាន់អាមេរិកនិងសម្ព័ន្ធមិត្តថាការបំផ្ទុះគ្រាប់បែកអំពើហិង្សាប្រជាជនគ្មានការងារធ្វើមានការកើនឡើងនឹងការបង្កើតឲ្យមានគុកបន្ថែមដោយសារតែពួកជ្រុលនិយមមានការកើនឡើងដូចជាពួកតាលីបង់ពួកអាល់កៃដាហើយយើងបានខ្លាចជាប្រទេសដែលឈរលើលំដាប់កំពូលក្នុងតារាងលើពិភពលោកខាងផ្នែកភិរវកម្មនិងភិរវកករនេះហើយជាសំណួរដែលយើងចង់សួរអាមេរិកនិងសម្ព័ន្ធមិត្តឲ្យឆ្លើយតបយើងត្រូវការសន្តិភាពមិនមែនគ្រាប់បែកបន្ថែមនោះទេព្រោះយើងមិនអាចពង្រីកឲ្យមានការទម្លាក់គ្រាប់បែកមកលើប្រជាជនព្រោះតែចង់សម្លាប់ភិរវករតែប៉ុន្មានអ្នកនោះទេក្នុងនោះផងដែរលោកអតីតប្រធានាធិបតីបានផ្ដាំទៅពិភពលោកផងដែរថាការទម្លាក់គ្រាប់បែកនិងការលូកដៃក្នុងរូបភាពជាយោធាឬជានយោបាយជាពិសេសដោយពួកបរទេសគឺมันអាចនាំមកនូវសន្តិភាពស្ថេរភាពនិងការជ្រុលនិយមនៅក្នុងប្រទេសរបស់អ្នកនោះបានទេជាដំណោះស្រាយសម្រាប់បណ្ដាប្រទេសដែលមានលើសកលលោកយើងនេះគួរតែមានការរួបរួមគ្នារវាងមេដឹកនាំនិងប្រជាជនក្នុងការដោះស្រាយបញ្ហាផ្សេងៗក្នុងប្រទេសជាជាងការឲ្យប្រទេសផ្សេងមកធ្វើការលូកដៃ។